មានទីតាំងថតបែកគ្នារបទេសនឹងមានពលរដ្ឋរស់នៅចំនួន11លាននាក់វូហានបានคลายជាទីក្រុងដ៏ជំរងចរាស់ខ្លាំងជាងគេនិងត្រូវបានជាចាប់អារម្មណ៍ខ្លាំងជាងគេចាប់អារម្មណ៍ខ្លាំងនឹងជំរងចរាស់ខ្លាំងដោយសារនៅដំណាច់ឆ្នាំ2019ទីក្រុងជិនមួយនេះបានរងការវាយប្រហារដោយមេរោគផ្លូវដង្ហើមមួយដែលគេមិនទាន់ស្គាល់អត្តសញ្ញាណពិតប្រាកដ អ្វីដែលគេបានដឹងផ្សារលក់គ្រឿងសម្មត់និងសត្វព្រៃក្នុងក្រុងវូហានជាប្រភពសង្ស័យចាប់កំណើតរបស់មេរោគមួយនេះក្នុងឆ្នាំ2020រដ្ឋអំណាចបានបិទទ្វារផ្សារមួយនេះជាស្ថាពរដើម្បីទប់ស្កាត់នឹងការឆ្លងរីត្បាតរបស់មេរោគមួយនេះក alno រដ្ឋអំណាចក្រុងវូហានបានຈັດវិធានការចាស់ដៃដោយបិទគប់ក្រុងទាំងមូលក្នុងថ្ងៃទី23មករាឆ្នាំ2020សម្រាប់រយៈពេល76ថ្ងៃក្នុងរយៈពេល76ថ្ងៃវូហានបានคลាយជាក្រុងខ្មោចនិងផ្ដាច់ចេញពីពិភពខាងក្រៅព្រោះអ្វីៗត្រូវបានផ្អាកសកម្មភាពទាំងស្រុងស្ថានីយរថភ្លើងអាកាសយានដ្ឋាន ក្រុមមន្តជោបាយដឹកកញ្ជួរនឹងហាងលក់ទំនិញមិនចាំបាច់ត្រូវបានបិទទ្វារផ្លូវគ្មានមនុស្សដើរនិងគ្មានឡានបើកបរសំបីតែកង់វិធានការមួយនេះកាលនោះបានធ្វើឲ្យពិភពលោកពិសេសអ្នកក្រុងវូហានមានការភញាក់ផ្អើលជាពលពេកភញាក់ផ្អើលដោយគេបានដឹងថាតើមេរោគនោះជាមេរោគស្អីទៅបានជាចិនຈັດវិធានការខ្លាំងដដល់ម្លឹងឬមួយក៏ថាចិនបានដឹង តែបែបជាលក្ខមិនចង់ប្រាប់គេឯងរឿងរាវបន្ទាប់មកដោយគ្រົບគ្នាបានដឹងរួចហើយមេរោគនោះគឺ COVID-19 ដែលมันត្រឹមបានឆ្លងរាតត្បាតពីពេញពិភពលោកប៉ុណ្ណោះទេតែវាក៏បានសម្លាប់មនុស្សជាច្រើនលានអ្នកដែរ3ឆ្នាំក្រោយមកសំណួរដែលនៅបន្តគ្មានចម្លើយឬមានចម្លើយស្របពេជ្រស្រពិលមានច្រើនតើ COVID-19 មានប្រភពពីណាពិតប្រាកដ បាវៀមានប្រភពពិសັດរួចឆ្លងទៅមនុស្សតើជាសัตว์ស្អីនឹងឆ្លងយ៉ាងម៉េចកន្លងមកមានការលើកឡើងពិសັດប្រជ iev ដែលឆ្លងទៅសัตว์ពង្រូលរួចឆ្លងទៅមនុស្សទុនតឹមគ្នានេះនៅបរទេសមានការសង្ស័យពីការបែកធ្លាយមេរោគ COVID-19 ចេញពីមន្ទីរពេទ្យសោតក្នុងក្រុងវូហានយ៉ាងណាក៏ដោយចាប់ពីអមទេសតទៅ សម្រាប់ពិភពលោកនយោជ្យជារួមនិងសម្រាប់ចិនពិសេសអ្នកក្រុងវូហាននិយាយដោយឡែកប្រតិការកាលពី3ឆ្នាំមុនហាក់បានថត់នៅខាងក្រៅដែលគេមិនត្រូវបាយមុខមើលនិងមិនត្រូវបំផ្លិចតែត្រូវបោះជំហានទៅមុខតែគេត្រូវរង់ចាំ3ឆ្នាំទើបចិនសម្ដែងបើប្រទេសទាំងស្រុងឡើងវិញគណៈដែលប្រទេសផ្សេងបានដាក់ខ្លួនរស់នៅនឹងស៊ាំជាមួយកូវីដ -19 យើង ਲੈ ងភ័យខ្លាចទៀតឡើយហើយយើងចាប់ផ្ដើមមានជីវិតធម្មតាឡើងវិញទាំងស្រុងនេះជាការថ្លៃរបស់អ្នកក្រុងវូហានក្នុងថ្ងៃច័ន្ទទី23មករាជំរឹះបើកប្រទេសទាំងស្រុងជាថ្មីរបស់ច័ន្ទពេលនេះបានអនុញ្ញាតឲ្យពលរដ្ឋចូលរួមអបអរឆ្នាំថ្មីជួបជុំគ្រួសារជាតិឆ្ងាយដែលអ្នកខ្លះខកខានមិនបានជួបមុខផ្ទាល់រយៈពេល3ឆ្នាំតែគេមិនត្រូវភ្លេចនយោបាយទេថា COVID ក៏កំពុងចូលរួមយ៉ាងសកម្មជាមួយនឹងការបើកប្រទេសទាំងស្រុងរបស់ចិនពេលនេះដែរនោះបើតបបីជា COVID មិនដឹងថាពេលនេះជិះរត់ដៅចូលឆ្នាំថ្មីក៏ដែរតាមគ្រូពេទ្យចិនជំនាញជំងឺឆ្លងតាំងពីរដ្ឋាភិបាលបានបើកប្រទេសទាំងស្រុងឡើងវិញមកមានប្រវត្តចិនប្រមាណជា80%បានឆ្លង COVID-19 ចំណែកចំនួនអ្នកស្លាប់ត្រូវបានចិនប្រាប់ថាមាន60000អ្នកកើតតាំងពីខែធ្នូឆ្នាំ2022គ្រាន់តែចន្លោះថ្ងៃទី13និង19មករានេះមានស្លាប់ថ្មីយ៉ាងតិចចំនួន13000អ្នកតែសម្រាប់ក្រមអ្នកចម្លងបរទេសចំនួនស្លាប់អាចមានច្រើនជាងនេះឆ្ងាយណាស់បើធៀបនឹងចំនួនពលរដ្ឋសរុបចំនួន1400000អ្នក ការហ៊ាននិយាយដូចនេះព្រោះនៅចិនមន្តី8កំពុងជួជន់ដោយអ្នកជំងឺកូវីដហើយកន្លែងបោចិះសពក៏កំពុងចាល់ដោយអ្នកស្លាប់ដោយកូវីដដែរមែនទៅទៅស្ថានភាពដែលចិនកំពុងស្កលសពថ្ងៃជាស្ថានភាពមួយដែលប្រទេសទាំងអស់ក្នុងលោកបានស្គាល់និងបានឆ្លងកាត់រួចហើយមួយវិញទៀតជំរើសបើកប្រទេសទាំងស្រុងឡើងវិញដែលចិនទើបធ្វើនេះ ក៏ជាជំរឹះដែលប្រទេសទាំងអស់ក្នុងលោកបានជ្រើសយកតាំងពីយូរមកដាពេលនេះពេលនេះពិភពលោកមានឆ្នាំជាបាលនឹងវាក់សាំងបង្ការកូវីដតែទោះជាបានចាក់វាក់សាំងបង្ការប៉ុន្មានដោះក៏ដោយក៏នៅតែឆ្លងកូវីដដដែលក្រន្តែថាហានិភ័យនៃការស្លាប់មានតែជាងមិនចាក់សរុបមកมันថានៅចិនឬនៅប្រទេសផ្សេងឡើយ COVID កំពុងបន្តវល់វល់មិនទាន់ទៅណាឆ្ងាយនឹងបតាមមើលទៅពិភពលោកគ្មានជម្រើសអ្វីផ្សេងក្រៅពីរួមរស់នឹងចាត់ទុក COVID ជាផ្នែកមួយនៃជីវិតរបស់យើងម្នាក់ៗទេ